ថ្នាំទឹកនោមផ្អែមបច្ចេកទេសទី22ឬក៏របៀបផលិតថ្នាំទឹកនោមផ្អែមប្រភេទទី22តាមក្បួនវេជ្ជសាស្ត្របុរាណឱសថបុរាណក្បួនតម្រាថ្នាំខ្មែរដូនតាខ្មែរយើងលោកប្រើស្លឹកដើមមៃស័កយកទៅហាលថ្ងៃឲ្យស្ងួតហើយយកមកស្ងោរហូបគឺវិសេសវិសាលណាស់គឺពូកែស័ក្តិសិទ្ធិណាស់